ក្រមមគ្គទេសក៍ខ្មែរដែលនិយាយភាសាកូរ៉េនៅខេត្តសៀមរាបកំពុងទីមទីឲ្យសមាគមទីភ្នាក់ងារទេសជ្ជកកូរ៉េដំឡើងប្រាក់ថ្លៃឈ្នួលដល់ជួលភ្នៀវឲ្យបាន30ដុល្លារសហរដ្ឋអាមេរិកក្នុងមួយថ្ងៃការទីមទីនេះគឺដើម្បីឲ្យសម្ស្របទៅនឹងទំនេញទីផ្សារដែលកាន់តែឡើងថ្លៃខ្ពស់នឹងឲ្យបានដូចគ្នានឹងមគ្គទេសក៍ទេសជ្ជកភាសាដទៃទៀតដែលបានទទួលការដំឡើងប្រាក់ថ្លៃឈ្នួលប្រចាំថ្ងៃនោះដែរលោកហងសាវុទ្ធមានសេចក្តីរាយការណ៍ព័ត៌មាននេះ សមាគមមេកាប្រទេសទេសចរខ្មែរដែលនិយាយភាសាកូរ៉េបានប្រមានថាពួកគេនឹងផ្អាកជូនភ িয়োগ ដ ਾਕ ំសាននៅតាមកាន់ឡាញរូម៉ានីថានានីនៅថ្ងៃទី1ខែមករាឆ្នាំ2014ខាងមុខដើម្បីតវ៉ាទិវាឡើងប្រាក់ថ្លៃឈ្នួលប្រចាំថ្ងៃប្រសិនបើសមាគមទីភ្នាក់ងារទេសចរកូរ៉េមិនយល់ព្រមបញ្ថែមឲ្យដល់ចំនួន30ដុល្លារក្នុងមួយថ្ងៃទេនោះប្រធានសមាគមត្រួតត្រងក្តីសង្ឃឹមនៃមេកាប្រទេសទេសចរខ្មែរនិយាយភាសាកូរ៉េគឺលោកផឹកថុល លោកបានមានប្រសាសន៍ថាលោកមានកម្រងជួបជជែកជាមួយសមាគមទីភ្នាក់ងារទិសចតកូរ៉េមួយចំនួននៅថ្ងៃទី25ខែធ្នូខាងមុខដើម្បីសម្តែងប្រាក់ថ្លៃឈ្នួលជូនភ្ញៀវដែលកសាន្តប្រចាំថ្ងៃមកអោយមេកទេសខ្មែរ លោកពេកថុលបានបញ្ជាក់ថាប្រសិនបើការជួបជជែកនៅថ្ងៃទី25ខែធ្នូខាងមុខមិនបានលັດផលទេគឺមេកាទេស្ជនជាតិខ្មែរជាច្រើននិងផ្អាកមិនជូនភ្ន يو ទេស្ចរដើរកំសានឡើយប្រាក់កាយខ្មែរនោះបើដល់ពីឆ្នាំ1993បាន20ដុល្លារគឺរហូតមកដល់បច្ចុប្បន្នប៉ុន្តែខាងសមាគមខ្ញុំស្នើសុំ30ដុល្លារប៉ុន្តែលັດផលនោះអត់បានសម្រេចខាងជនជាតិកូរ៉េអើឲ្យផលវិបាកដែលធ្វើការជាមួយនឹងជនជាតិកូរ៉េក្នុងមួយថ្ងៃករណីខ្លះក៏ទេ 13ម៉ោងតទៅកាលនៃខ្លះក៏មានដល់ទៅ16ម៉ោងពីហេតុយ៉ាងទៀតទំនិញក៏ឡើងថ្លៃ10គ្រាប់ប្រភេទយ៉ាងប្រធានសមាគមត្រួតត្រងក្តីសង្ឃឹមនៃមគ្គទេសទេសចរខ្មែរដដែលបានបញ្ជាក់ថាការទៀនទីឲ្យក្រុមហ៊ុនកូរ៉េតម្លាងថ្លៃឈ្នួលនោះគឺនៅស្របពេលដែលលោកដឹងថាមគ្គទេសទេសចរខ្មែរនិយាយភាសាផ្សេងទៀតដូចជាភាសាថៃបានឡើងថ្លៃ40ដុល្លារក្នុងមួយថ្ងៃ មេកាទេស្ភាចិនចំនួន50ដុល្លារព្រមទាំងមេកាទេស្ភាអង្គ្លេសនិងភាសាអាលម៉ង់ជាដើមក៏ឡើងថ្លៃដែរ។លោកប៉កថុលបានឲ្យដឹងថានៅក្នុងសមាគមមេកាទេស្ខ្មែរនយាយភាសាកូរ៉េគឺមានសមាជិកប្រមាណ200នាក់ហើយលោកកំពុងដើរប្រមូលស្នាមមេដៃពីពួកគេដើម្បីធ្វើការតវ៉ារឿងនេះ។ ប្រធានមន្ត្រីតេស្តខេត្តសៀមរាបលោកងៅសਿੰកាបានមានប្រសាសន៍ថាលោកធ្លាប់ចូលរួមប្រជុំស្របស្រួលបញ្ហានេះចំនួន2-3លឺកមកហើយដោយខាងភ្នាក់ងារកូរ៉េធ្លាប់បានសន្យានឹងយល់ព្រមដំឡើងប្រាក់ឈ្នួលឲ្យមេការទេសជនជាតិខ្មែរចំនួន30ដុល្លារក្នុងមួយថ្ងៃ លោកងៅសិង្កបានបញ្ជាក់ថាប្រសិនបើរឿងនេះនៅតែមានបញ្ហាគឺលោកមានកម្រោងនឹងជួបប្រជុំម្ដងទៀតនៅដើមសប្ដាហ៍ខាងមុខបាទនេះគឺមិនមែនជាការកំណត់របស់រដ្ឋទេបងការកំណត់ឯកជនឯកជនណាទីផ្សារនឹងសម្រាងថ្លៃ30ដុល្លារហើយខាងកូរ៉េចង់ឲ្យ25អញ្ចឹងណាខ្ញុំថាឥឡូវសម្រួលសម្រួលទៀតទៅពេលខ្ញុំជួបជុំឯកជនមកគាត់ទៀតណាបច្ចុប្បន្នចំនួនភ្ញៀវទេសចរកូរ៉េដែលមកទស្សនាខេត្តសៀមរាបបានចំណាត់ថ្នាក់ខ្ពស់ជាងគេ ក៏ប៉ុន្តែមគ្គទេសទេសចរជំនឿជាតិខ្មែរដែលនិយាយភាសាកូរ៉េនៅតែអះអាងថាពួកគេមិនទាន់បានទទួលកម្រៃសំរម្យពីសេវាជួនភ្ញៀវដូចកម្ចាស់នៅឡើយទេដោយសារតែមានជំនឿជាតិកូរ៉េខ្លះឆ្លាតដល់ជួនភ្ញៀវដណ្ដើមលើការងាររបស់មគ្គទេសខ្មែរ ប្រធានសមាគមទីភ្នាក់ងារទេសចរណ៍កម្ពុជាលោកអាំងខឹមអៀងបានបង្ហាញឆន្ទៈថាលោកចង់ឲ្យសមាគមមគ្គទេសទេសចរណ៍ខ្មែរធ្វើការជួបជជារគ្នានៅលើតបដើម្បីដោះស្រាយបញ្ហាជាច្រើនលេចច្រើនសារប្រសើរជាជាងការតវ៉ាដោយផ្អាកសកម្មភាពជូនភ្នียวដល់កំសាន្តនោះខ្ញុំហੰសាវយុទ្ធវិទ្យុអេស៊ីស៊ីរៃរេកាពីខេត្តសៀមរាប